បងប្អូនទាំងគ្នាអញ្ចឹង សូមចិត្តពុកម៉ែបងប្អូនជួយ like ជួយ share វីដេអូនេះម្នាក់មួយ សម្រាប់ បង វគ្គ ប្អូន ទី2នេះ នៅក្រៅសុខសុខវីដេអូនេះបងប្អូន បាទ ជួយ like ជួយ មាន share ប្រា ដល់ខាងស្ដា ស្ដា ំ ប់ ដៃ បាយដីដៃ8ត្រង់កដើមរាត្រីយើងទៅមានច្រើនមុខមែនទែនបាទនេះគឺខ្ញុំចាប់ដើមកាប់ហាលបាទនេះ មានខុស ឆារៀបផ្នែកល្អបាទ ការឲ្យកុំភ្លេច ហើយវគ្គទី2នេះបងបងអើកុំភ្លេចណាកុំឲ្យបានមុនគេបាទបើថាក្រោយគេគឺអត់ទេហើយបាទ បានច្រើនច្រើន ឆ្នាំក៏មានមិនច្រើនដែរបាទមានចំនួនតិចបាទហើយពិតជាអរគុណពុកម៉ែបងប្អូនខ្លាំងមែនទែនមកសម្រាប់ការជួយជាវឆ្នាំពីកងទ័ពសមរភូមិមុខបាទអរគុណច្រើន បងប្អូនណា ពោសុខសប្បាយសំណាងល្អទាំងអស់គ្នា នៅ បាទអរ ខាងក្រោម គុណធំធំបាទ ចង់ឧបត្ថម្ភ បាទនេះគឺសកម្មភាពយើងលៀងបាទរៃដែកបាទនេះមើលល្អល្អណាស់បាទហើយឆ្នាំដែលខ្ញុំជីកបានទាំងអស់គឺខ្ញុំយកមកលាងសម្អាតអញ្ចឹងទាំងអស់បាទខ្ញុំយកទៅច្រាំហាលសម្រាប់បានចែកជូនផ្ញើបាទបងប្អូនអស់គ្នាបានពិសាបាទហើយពុកម៉ែបងប្អូនឪឪដែលមិនទាន់ទទួលបានបាទកុំទាន់អត់អស់សង្ឃឹមបាទពួកខ្ញុំនឹងប្រឹងប្រែងព្យាយាមមករកបានផ្ញើជូនដល់ពុកម៉ែបងប្អូនអស់គ្នាបានពិសាឲ្យបានគ្រប់គ្រប់គ្នាបាទហើយខាងខ្មែរបុរាណយើងគឺសុខភាពល្អណាស់បាទហើយខ្ញុំក៏ចេះស្គាល់ការចង្អុលបង្ហាញមកពីឪឪដែលគាត់មានអាយុច្រើនអាយុ65 64ដែលគាត់ស្គាល់ឆ្នាំខ្មែរបុរាណច្បាស់បាទអានេះក៏ខ្ញុំនឹងប្រឹងប្រែងឲ្យអស់ពីសមត្ថភាពដើម្បីរកជូនបងប្អូនអរគ្នាបានពិសាបាទពិតជាអរគុណច្រើនមែនទែនបាទសម្រាប់ការស្រឡាញ់ដល់ពួកខ្ញុំបាទដែលជួយជើងនៅសមរភូមិមុខបាទអរគុណច្រើនមែនទែនពុកម៉ែបងប្អូនអរគ្នាបាទបាទបងប្អូនអរគ្នាអញ្ចឹងណាក៏ខ្ញុំនាំបងប្អូនមករកបាទដើមរាត្រីហើយដើមរាត្រីនេះគឺយើងអត់អត់បានទេបាទយើងមករកដើមរាត្រីដើម្បីយកទៅកាប់ផ្សំលាយជាមួយនឹងថ្នាំមហាកម្លាំងរបស់យើងបាទហើយថ្នាំរបស់យើងផាជាសប្តាហ៍ហ្នឹងគឺអាចបិចចប់ច្រកផ្ញើបងបងឪឪដែលមិនទាន់ទទួលបានទេបាទហើយខ្ញុំនឹងព្យាយាមរកឲ្យហាលបានច្រកវិចចាប់ផ្ញើជូនបងបងឪទាំងអស់គ្នាបានពិសាបាទហើយកណែបានមកពីអ្នកប្អូនបាទហើយថាមកយើងគឺត្រូវយកមកលាងសម្អាតជាមួយនឹងទឹកអូធម្មជាតិទាំងអស់បាទដើម្បីបានស្អាតល្អហើយយើងហូបសុខភាពល្អទាំងអស់គ្នាអរគុណច្រើនពុកម៉ែបងប្អូនបាទសម្រាប់ការចូលរួមជួយជាវថ្នាំពីកងទ័ពនៅសមរភូមិទល់មុខបាទអរគុណច្រើនមែនទែនបាទបាទថ្ងៃមុនមក3នាក់ពូម៉ាក់ហើយកណែមកពីអ្នកប្អូនបាទមកភ្លក់គ្រីស្វាតែបាទនេះថ្ងៃមុនអត់សូវទុំល្អទេបាទថ្ងៃនេះបានទុំល្អបាទនេះលើក្រហមពេចដើមដល់អាយ៉ា នេះទៀតដល់កណេះបេះយកទៅដាក់មួយ7ទេសបាទមុនមកបានដាក់7ទេសមកឥឡូវយើងមកបេះយកទៅចុច7ទេសកាត់ល្ងាចបាទជាមួយបងប្អូនបាទដាក់ឲ្យជូរជ្រះតែម្ដងបាទអានេះគឺវាជូរខ្លាំងហ្នឹងបាទវាជូរអែមបាទឆ្ងាញ់បាទបាទទៀត ជួយជ្រះអូន អឺ បងប្អូនជួយ like ជួយ share ម្នាក់មួយម្នាក់មួយសូមអឹមមក មុខអកអមុខ បងប្អូន នេះមកផ្លែ បងស្រីអើយពេលនេះខ្ញុំយកទូរស័ព្ទមកជូនបងផ្ទាល់ហើយនៅខាងព្រះវិហារ បាទដូច iPhone 12ហ៎ បាទ កុំកុំគឺតែ12បាទទូរស័ព្ទយើងធម្មតាទេបងអរគុណទៅដល់បងស្រីផង អរគុណដល់បងស្រីដែលបានជួយឧបត្ថម្ភទូរស័ព្ទឲ្យប្អូនមួយសូមឲ្យបងស្រីរកទទួលទានមានបានហើយមានសុខភាពល្អបាទ បាទហើយមិនមែនមានតែទូរស័ព្ទទេមានតង់បន្លែបន្លក់តិចតូចហើយក្នុងពិសេសក្នុងនេះប្រទៀងសាលាបាទប្រទៀងសាលាហើយក្នុងនិយាយចំទៅមួយឈុតមើលតាមជាស្ដីបងប្អូនអរគ្នាអរគុណទឹកចិត្តបងស្រីដែលនៅខាងតៃវ៉ាន់ខ្លាំងមែនទែន អរគុណ ដែលគាត់បានជួយមកដល់បង